តើយើងបន្តវីដេអូយើងទៀតថ្ងៃនេះយើងចាប់ហ្វាម្ដងអាកហ្វាម្រាមដៃចូលយើងនេះគឺចាប់រះទាំងអស់មកមកខ្ទង់នៅលើខ្ទង់ទី1នេះណាមកជួរអញ្ចឹងចាប់វាជាប់អស់ហើយដៃទី2យើងនេះចាប់ខ្សែទី3ដែលជាខ្សែសុលណាទង់ទី2ហើយដៃទី3ដៃនាងនេះឡើងមកលើនេះខ្សែនេះនឹងខ្សែហ្នឹងហើយខ្សែបន្ទាប់ខាងក្រោមហ្នឹងគឺខ្សែទី4យើងចាប់កូនដៃយើងហ្នឹងមកយើងរះមកទាំងអស់យើងដាក់ចូលអញ្ចឹងយើងឲ្យប្រកាសថាដៃយើងពេលលេងទៅខ្សែមួយមួយគឺលឺច្បាស់ហើយអត់មានលឺសូត្រកជាមួយនឹងខ្ទង់ឬក៏លេងទៅស្ទុះអត់លឺសំឡេងលឺសូពឹកពឹកនេះដូចជាចេះនេះពឹកពឹកអត់លឺណាចឹងយើងកេះទៅអត់ចេញសំឡេងហ្វាមកពេញទេអញ្ចឹងរៀងប្រឹងតិចអូខេនេះជាប់មកហើយចឹងយើងរះចឹងមកយើងឲ្យច្បាស់ចឹងមកចឹងយើងបានអកច្រើនហើយតាំងពីវីដេអូនោះមុនមកយើងចាប់របៀបនេះក៏បានតែបង្ការការលេងជ្រុលដៃមកដល់ខ្សែទី6ដែលយើងអត់បានប៉ះវាអត់បានចាប់វាចឹងណាចឹងយើងបើយើងលេងតាមនេះកេះកុំឲ្យប៉ះខ្សែទី6ព្រោះខ្សែទី6អត់មាននៅក្នុងសំឡេងអាកទេអត់នៅក្នុងចំណោមវាទៅជាក្របមីព្រោះខ្សែទី6យើងជាខ្សែមីអញ្ចឹងមីសំឡេងមីយើងអត់កេះចឹងទេអត់យកទេតែបើសិនជាយើងចាប់ចេះវាងាយងាយជាងតែយើងត្រូវលេងត្រឹមខាងក្រោមហ្នឹងបើរះមកដល់លើយើងលេងដល់លើចឹងក៏ចូលដល់អាកនេះខ្ញុំក៏ចង់ប្រាប់របៀបនៃរង្គិលអាកក៏ដូចជាក្របក៏គេរង្គិលដូចគ្នាអញ្ចឹងហេតុអីយើងចាប់នៅលើនេះហើយមានចាប់ដល់ខាងក្រោមដល់ខាងរហូតដល់អស់ខ្ទង់ហ្នឹងហេតុអីបានយើងត្រូវមកលេងហ្នឹងហេតុផលវាមានចំណងភ្លេងនៅទីនេះគឺដូចជាការថ្លឹងថ្លែងដូចគ្នាដូចថាខ្សែនេះគឺខ្សែមីខ្សែមីពេលយើងចាប់ចូលខ្ទង់ទី1នេះបន្ទាប់មកមានន័យថាសំឡេងនេះមិនចេញពីនេះមកទេវាចេញពីខ្ទង់ទី1នេះមកអញ្ចឹងសំឡេងវាផ្សេងវាតឹងជាមុនបន្តិចវាយើងកិលមកទៀតវានឹងតឹងជាមុនបន្តិចរហូតអញ្ចឹងវាកិលមកក្រោមកាន់តែសំឡេងកាន់តែតឹងទៅតឹងទៅហើយមកមួយមួយហ្នឹងក៏គេមានឈ្មោះផ្សេងអត់នៅសភាពដើមទេអញ្ចឹងខ្សែឧទាហរណ៍ថាខ្សែនេះខ្សែមីរបស់យើងខ្សែទី6នេះខ្សែមីពេលដែលយើងចាប់ចេះមិនមែនខ្សែមីទៀតទេវាលែងហើយវាទៅជាខ្សែហ្វាវិញអញ្ចឹងមិញខ្ញុំបង្ហាញពីអាកូហ្វាក៏ឆ្លៀតពេលនេះខ្ញុំក៏សូមបង្ហាញនៃការអង្កិលអាកអញ្ចឹងយើងចាប់ទម្រង់នេះហ្វាពេលដែលយើងអង្កិលមកពីនេះបងប្អូនមើលច្បាស់ពីនេះមកខ្ទង់ទី2ទី3នេះយើងចាប់នេះក្របហ្វាអាកហ្វាតែពេលដែលយើងកិលមកដល់នេះដៃចង្អុលយើងហ្នឹងពីដៃចង្អុលយើងពីខ្ទង់ទី1មកដល់ខ្ទង់ទី3នេះវាគេហៅថាមួយតុងវារំលងមួយតុងណាអញ្ចឹងមានន័យថាយើងរាប់តាមធម្មតាដូរេមីហ្វាសូឡាស៊ីដូអញ្ចឹងពីហ្វាដំណាក់កាលនៃហ្វាទៅអីគេទៅខាងមុខអញ្ចឹងមកនេះគេហៅរាប់មកមុខទៅនេះគេរាប់ទៅក្រោយអញ្ចឹងដូរេមីហ្វាសូឡាស៊ីដូនេះគឺយើងរាប់ទៅមុខអញ្ចឹងវានៅក្នុងហ្វាហ្វានៅពេលដែលយើងម្លងមកមួយតុងវាចូលសូល ដូរេមីហ្វាសូល ចឹង fa sol ចឹងមានន័យថាពេលដែលយើងចេះរាប់ចឹងមានន័យថាយើងចេះអាកតែមួយយើងអាចចាប់បាន4 5អាកមកខាងក្រោមទៀតឲ្យតែយើងចេះរបៀបរាប់ចឹងណាចឹងខ្ញុំលំអិតបានតិចតួចនេះដោយសារវីដេអូយើងមិនអាចធ្វើបានវែងវែងពេកទេទៅមូលដ្ឋានគ្រឹះការនិយាយវាច្រើនជាងការអនុវត្តឥឡូវហ្នឹងទៅមុខទៀតខ្ញុំនឹងអនុវត្តច្រើនជាងមូលដ្ឋានគ្រឹះនៅពេលដែលបងប្អូនបានយល់ពីមូលដ្ឋានគ្រឹះអស់ចឹងហ្វាម្លងកន្លះមួយតុងមកសុលមកមួយតុងទៀតម្ដងនេះគេហៅមួយតុងទៀតទេឡាហ្វាសុលឡាចឹងអាក3អាកទៀតហើយពីហ្វាទៅសុលមួយតុងយើងម្លងមកចូលសុលម្លងមួយតុងទៀតចូលឡាអញ្ចឹងពីដូរេមីហ្វាសុលឡាស៊ីដូពីគេរាប់ពីដូរេមីហ្វាសុលឡាស៊ីដូដល់ដូគឺត្រឡប់មករេមីហ្វាសុលជាងរាប់រាប់វិលជុំតែបើសិនជាវិលជុំនៅលើនេះគឺជុំរហូតដល់ក្រោមដូរេមីហ្វាសុលឡាស៊ីដូរេមីហ្វាសុលឡាស៊ីដូរហូតមកដល់នេះអញ្ចឹងខ្ញុំឧទាហរណ៍ខ្សែនេះខ្សែហ្វាហ្វាហ្វាមីហ្វាសុលឡាស៊ីដូរេមីហ្វាសុលឡាស៊ីដូអញ្ចឹងគេរាប់អញ្ចឹងហើយរាប់មកគឺដូរេមីហ្វាសុលឡាស៊ីដូរហូតហើយយើងវិលជុំរហូតដល់ក្រោមហើយនៅមានដំណាក់កាលយើងត្រូវចំណាំពីណាទៅណាមួយឬក៏កន្លះយើងត្រូវចាំទៀតអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបន្តនៅវគ្គក្រោយទៀតនេះយើងរបៀបរាប់ហើយយើងដើម្បីរំលេចចេញអាកថ្មីថ្មីមកអញ្ចឹងយើងបាន3អាកហើយថ្ងៃនេះយើងរាប់ចេញពីអាកហ្វាហ្វាសូឡាអញ្ចឹងបានអាក3ទៀតយើងជួបវីដេអូជាមួយគ្នាវគ្គក្រោយទៀតអូខេ